ក្នុងវីដេអូមួយនេះខ្ញុំនឹងនាំអ្នកនរគ្នាទៅមើលពី process នៃការធ្វើនៅ project Smart Trash Bin ដែលខ្ញុំនឹងធ្វើការ detect ទៅលើ image ដែលយើង import ហើយនឹង detect នៅក្នុង real time សម្រាប់ការ detect ហ្នឹងគឺយើងបែងចែកវាជា recycle និង non recycle អញ្ចឹងយើងនឹង detect ថាតើរូបដែលយើងដាក់ទៅហ្នឹងវាជា recycle ឬក៏ non recycle ហើយតើវាគឺជារូបអ្វីបាទអញ្ចឹងកុំឲ្យខាត់ពេលយូរតោះចូលទៅក្នុងវីដេអូយើងទាំងអស់គ្នាខ្ញុំចង់បង្កើតនៅ Smart Trash Bin ដែលវាជាប្រព័ន្ធគ្រប់គ្រងកាកសំណល់ព្រោះតែខ្ញុំចង់ combine technology ជាមួយនឹង sustainability ដើម្បី create a smarter cleaner environment ដើម្បីដោះស្រាយបញ្ហាកាកសំណល់នៅក្នុងពិភពលោកដោយប្រើបច្ចេកវិទ្យាជាធម្មតាយើងចោលសម្រាមទៅក្នុងធុងសម្រាមតែមួយឯងហើយវាប៉ះពាល់ទៅដល់ការ recycle អញ្ចឹងទៅគឺ system របស់យើងនឹងធ្វើការបែងចែកសម្រាមហ្នឹងជាពីរប្រភេទដោយស្វ័យប្រវត្តិវាបែងចែកទៅជា recycle និង non recycleការធ្វើបែបនេះគឺជួយខ្លាំងមែនទែនទៅដល់បរិស្ថានរបស់យើងហេតុអីចាំបាច់យើងត្រូវខ្វល់ពីធុងសម្រាមដែលវាគ្រាន់តែជាធុងសម្រាមហ្នឹងប៉ុន្តែបើយើងគិតឲ្យដិតដល់ទៅគឺទីធ្លាស្អាតបរិស្ថានល្អក៏ដោយសារតែចំណុចទូទៅនឹងដែរអញ្ចឹងនៅពេលដែលយើងបែងចែកសម្ភារៈឬក៏សម្រាមទាំងអស់ហ្នឹងឲ្យវាទៅតាមទីកន្លែងរបស់វាបានត្រឹមត្រូវនោះយើងនឹងកាត់បន្ថយនៅការបំពុលហើយយើងនឹងជួយទៅដល់ការកែច្នៃឡើងវិញហើយនឹងនាំឲ្យប្រទេសរបស់យើងមានការអភិវឌ្ឍឆ្ពោះទៅរកភាពជឿនលឿនផងដែរជាស្ដែងហ្នឹងគឺខ្ញុំអត់ទាន់បានធ្វើជា real product ហ្មងទេអត់ទាន់បានមានជា product ទេប៉ុន្តែខ្ញុំបានតែ testing វានៅក្នុង code ជាមុនសិនហើយការ test របស់ខ្ញុំហ្នឹងគឺវាទទួលបានជោគជ័យទៅលើការ import នៅ image ចូលទៅគឺវាស្គាល់ detect បានថាជារូបអីហើយវាជា recycle ឬក៏ non recycle ហើយខ្ញុំក៏បាន test នៅក្នុង real time detection ផងដែរគឺយើងនៅតែអាច identify បានថារបស់ដែលយើងដាក់ទៅហ្នឹងដែលយើង detect នៅក្នុង real time ហ្នឹងវាជារបស់អីហើយជា recycle ឬក៏ non recycle ដើម្បីដឹងថាខ្ញុំធ្វើមិនខ្លះទៅខ្ញុំអាច detect អារូបទាំងអស់ហ្នឹងបានឬក៏ធ្វើវាបានជោគជ័យអ្នកនរគ្នាអាចតាមដានវីដេអូនេះបានការតេស្តលើកទី1របស់ខ្ញុំហ្នឹងគឺខ្ញុំប្រើ Google Colab ដោយសារតែខ្ញុំរ៉ាននៅក្នុង VS Code ពេលហ្នឹងអត់ទាន់ដើរអញ្ចឹងខ្ញុំ import try ព្រោះខ្ញុំដាក់រូបនៅក្នុង try បន្ទាប់មកគឺយើង clone git របស់ pre-test ហ្នឹងមកបន្ទាប់មកគឺយើង install នៅ material មួយចំនួនដូចជា requirement.txt ហ្នឹងហើយខ្ញុំសាកតេស្តលើកទី1ដោយខ្ញុំតេស្តជាមួយនឹងរូប strawberry ដែលរូប strawberry ហ្នឹងគឺខ្ញុំ store នៅក្នុង tryនៅពេលដែលខ្ញុំសាករ៉ាន់ទៅគឺវាស្គាល់ថារូបហ្នឹងជារូប strawberry ហើយកន្លែង verse ជាមួយនឹង 0.82 ហ្នឹង verse ហ្នឹងមានន័យថាវាជា class label នៅក្នុង case ហ្នឹង model ហ្នឹងគឺថា object ហ្នឹងវាជា verse ឬក៏ជា person អញ្ចឹងទៅអញ្ចឹងអានេះជា verse ហើយអា 0.82 ហ្នឹងគឺជា confidence score របស់វាដែលវាជឿជាក់ថារូបហ្នឹងវា detect បានរូបហ្នឹងថាជា verse ហ្នឹង 82% ហើយបន្ទាប់ពីខ្ញុំបានតេស្តទៅលើរូប strawberry ហ្នឹងហើយសម្រាប់រូបទី2គឺខ្ញុំធ្វើការតេស្តទៅលើកែវម្ដងនឹងហើយអញ្ចឹងអានេះគឺ confidence score របស់វាគឺ 63% ដែលវាស្គាល់អាហ្នឹងអញ្ចឹងហើយទី3ហ្នឹងគឺខ្ញុំតេស្តទៅលើរូបមនុស្សគឺវា detect បានស្គាល់ថានឹងជាមនុស្សហើយ 93% និយាយទៅគឺវារឿងខ្ពស់អញ្ចឹងដោយសាររូបនេះមើលមកដឹងច្បាស់ថាមនុស្សហ្មងហ្នឹងហើយបន្ទាប់មកនេះខ្ញុំធ្វើការតេស្តមួយទៀតហ្នឹងគឺតកតងជាមួយនឹងបើខ្ញុំ input លក្ខណៈជា folder មក folder រូបមក folder ហ្មងថាវាស្គាល់អត់ឥឡូវយើងសាក run នៅក្នុងហ្នឹងហ្មងទៅនៅពេលដែលខ្ញុំ run ហើយហ្នឹងគឺវា save អា result ហ្នឹងទៅក្នុង folder result យើងមកសាកបើក result 4រូប person មកហ្នឹងហើយគឺ yes យើងបានឃើញអញ្ចឹងនៅពេលដែលវា save ទៅហ្នឹងគឺវា save ជាលក្ខណៈ folder អញ្ចឹងរូបដែលយើង input ទៅក្នុង folder របស់យើងទាំងប្រហែលហ្នឹងវានឹង detect ម្ដងមួយអញ្ចឹងទៅវារឿង take time បន្តិចប៉ុន្តែអីហើយឥឡូវខ្ញុំមកបង្ហាញអ្នកគ្នានៅក្នុង VS Code ម្ដងមុនហ្នឹងគឺ VS Code របស់ខ្ញុំ run អត់ទាន់បានហ្នឹងដោយសារតែវា cover version គ្នា Python ជាមួយនឹង model ដែលខ្ញុំយកមកប្រើហ្នឹងគឺ YOLO version 5ហ្នឹងគឺversion Python របស់ដែលគេ require ហ្នឹងវាទៀបជាង version របស់ Python របស់ខ្ញុំអញ្ចឹងគឺតែអត់បានទេអ្នកគ្នាត្រូវ check មើលកន្លែងហ្នឹងដែរបើសិនជា Python របស់យើងversion ខ្ពស់ជាង model ដែលយើងយកមកប្រើគឺជួនកាលប្រើបានប៉ុន្តែនៅក្នុង case នេះគឺប្រើអត់បានទេគឺខ្ញុំ run អត់កើតទេអញ្ចឹងត្រូវ install Python version ស្មើទៅនឹង requirement របស់គេដើម្បីឲ្យយើងអាចតេស្តបានឬក៏វាខ្ពស់ជាងទៀបជាងបន្តិចធ្វើឲ្យកុំឲ្យខ្ពស់ខ្លាំងពេកអូខេឥឡូវយើងបកមកកាន់កូដរបស់យើងវិញខ្ញុំអត់ថង run អាកូដចុងក្រោយហ្មងខ្ញុំ run នៅកូដមួយនេះសិនដែលនៅក្នុង file detect test.python នេះគឺខ្ញុំចង់បង្ហាញថាYOLO version 5របស់យើងហ្នឹងវាអាច classify បានប្រហែល class អញ្ចឹងណាហ្នឹងហើយអញ្ចឹងឥឡូវនេះយើងអាចធ្វើការ run បានប៉ុន្តែមុននឹងយើង run ហ្នឹងគឺយើងត្រូវវាយ command cd YOLO version 5 ទៅដើម្បីយកចូលទៅកាន់ folder ហ្នឹងហើយចាំយើងធ្វើការrun ទៅលើអាហ្នឹងហ្មងហើយវានឹងបង្ហាញយើងឲ្យថាវាអាច clarify ទៅលើប្រហែល class ចឹងណា
so class ដែលយើងអាច detect បានហ្នឹងទាំងអស់វាមាន80ដែលយើង count ចេញពី index ទី0មកហ្នឹងហើយ Yellow version 5 វាយើងអាច detect បាន class 80 class ហ្នឹងហើយពេលដែលអ្នកគ្នាយកទៅ run នៅក៏បន្តទៀតយើងអាច custom ទៅលើអាណាដែលយើងចង់ដាក់ក៏បានដែរយើងបើចាំដាក់ទាំង80ហ្នឹងមកក៏បានដែរតែអានេះយើងអត់ទាន់បានចែកវា arrange វាថាអាណាជា recycle មួយណា recycle អញ្ចឹងនៅពេលដែលខ្ញុំ import មួយនេះខ្ញុំដាក់ keyboard អញ្ចឹងវាគ្រាន់តែស្គាល់ថាអានឹងជា keyboard ហើយ confidence score របស់វាមិន71% អញ្ចឹងទៅប៉ុន្តែវាអត់ទាន់កំណត់បានថាវាជា recycle ឬក៏ non recycle ទេ so ខ្ញុំមក run នៅក្នុង code មួយទៀតដែលជា code ចុងក្រោយហ្នឹងដែលខ្ញុំ arrange វាហើយជា recycle និង non recycle ហើយខ្ញុំក៏បាន custom វាដែរអញ្ចឹងឥឡូវខ្ញុំសាកយក keyboard យើងត្រែមក run នៅក្នុង code ថ្មីដែលជា code ចុងក្រោយហ្នឹងហើយខ្ញុំ run អាហ្នឹងគឺ last2 តែ .python អញ្ចឹង result របស់យើងហ្នឹងវាប្រកាសជាស្គាល់ថាអាហ្នឹងជា keyboard ហើយវាប្រកាសជាដឹងទៀតថាអាហ្នឹងជា recycle ឬក៏ non recycle អូខេនេះ keyboard recycle ហ្នឹងហើយអញ្ចឹងមានន័យថាយើងចុះចែងនៅក្នុងការតេស្ត detect ទៅលើ image ដែលយើងបាន import ទៅនឹងថាវាស្គាល់ជា recycle ឬក៏ non recycle ហើយដូចខ្ញុំ mention មិនអញ្ចឹងយើងបើចាំដាក់ទាំង80នឹងមកក៏បានដែរយើង custom តាណាដែលយើងចង់តេស្តនឹងសិនក៏បានដើម្បីកុំឲ្យវាច្រើនពេកអីចឹងទៅដូចនៅក្នុងនេះខ្ញុំដាក់តែ keyboard មក remote ឬក៏channel ថ្មីអីចឹងទៅអានេះ non recycle ដាក់ person dog cat អីចឹងហ្នឹងហើយចឹងបន្ទាប់ពីយើងតេស្តនៅក្នុងនឹងបានអូខេហើយខ្ញុំនៅតេស្តមួយទៀតដូចជាខ្ញុំតេស្តរូបដកម្ដងកុំឲ្យអ្នកគ្នាគិតថាចាដោយសារមកពីរូបហ្នឹងខ្ញុំដាក់ keyboard ទៅវាស្គាល់ថាហ្នឹងជា keyboard ណាប៉ុន្តែឥឡូវនេះរូបខ្ញុំដាក់ដកម្ដងតែដកនេះឈ្មោះរូបហ្នឹងគឺដក bridge ហ្នឹងទៅប៉ុន្តែnon recycle នោះដកតេទេអញ្ចឹងទៅពេលដែលវា detect ហ្នឹងគឺវាចាប់ឈ្មោះចេញពីក្នុង list recycle ឬក៏ non recycle ដែលយើង import ហ្នឹងណាអ្នកគ្នាអូខេនេះគឺ dog ខណៈឈ្មោះ dog non recycle វាមិនយកថាមកពីរូបដែលយើង import ទៅនឹងឈ្មោះ dog ទៅវាស្គាល់ថា dog តែពិតមែនទេយើងដាក់រូបដាក់ឈ្មោះអីដាក់ទៅប៉ុន្តែសំខាន់វាស្គាល់ថានឹងជា dog ហ្នឹងក៏សារតែវាយកពី list non recycle យ៉ាខ្ញុំចង់ mention កន្លែងហ្នឹងអញ្ចឹងណាបន្ទាប់ពីយើងតេស្តអានឹងរួចអស់ហើយអញ្ចឹងទៅគឺចប់ត្រឹមហ្នឹងណាប៉ុន្តែខ្ញុំចង់សាកតេស្តនៅក្នុង real time detection មួយទៀតការតេស្តនៅក្នុង real time detection នេះគឺខ្ញុំតេស្តនៅក្នុង surface របស់ខ្ញុំមួយទៀតដោយសារតែ computer របស់ខ្ញុំគឺបើកកាមេរ៉ាអត់កើតវាខូចកាមេរ៉ាតាំងដំបូងអញ្ចឹងទៅក៏ខ្ញុំតេស្តនៅក្នុងអានេះសិនអញ្ចឹងណាហ្នឹងហើយប៉ុន្តែកូដហ្នឹងគឺកូដដូចគ្នាទេខ្ញុំយកកូដដូចគ្នាយកមកតេស្តចឹងឥឡូវខ្ញុំនឹងតេស្តជាមួយ keyboard ភ្លើងច្រើននេះជាមួយ keyboard កុំព្យូទ័រខ្ញុំហើយនឹង mouse ហើយនឹងខ្ញុំយក channel ថ្មីមកដែរចង់ដល់វាស្គាល់អត់ព្រោះអីខ្ញុំបាន list អាហ្នឹងនៅក្នុង recycle និង non recycle ដែរចាឥឡូវខ្ញុំធ្វើការ run នេះខ្ញុំ run នៅក្នុងនេះទៅវានឹងបង្ហាញកាមេរ៉ាមកនេះណាគ្នាកាមេរ៉ាតបមកគឺនិយាយទៅខ្ញុំថតដៃម្ខាងកាន់ទូរស័ព្ទម្ខាងទៀតកាន់ sofa ចឹងទៅវារៀងពិបាកលើកបន្តិចហើយនៅមួយវារៀង slow ផងចឹងតែបញ្ហានេះឥឡូវវា detect បានហើយអានេះជា keyboard ហើយ recycle ចឹងទៅហើយបន្ទាប់មកគឺខ្ញុំតេស្តទៅលើអា keyboard កុំព្យូទ័រខ្ញុំមួយទៀតថាវាក៏ស្គាល់ដែរបន្ទាប់មកខ្ញុំតេស្តវាជាមួយនឹងនេះឆាដតថ្មីជាមួយនឹង mouse ក៏វាស្គាល់ដែរកន្លែងនេះអ្នកគ្នាចាប់អារម្មណ៍ទៅលើអាខ្សែរបស់ mouse វាអត់ស្គាល់ដោយសារតែយកបានដាក់អាហ្នឹងទៅក្នុង list របស់យើងអញ្ចឹងវាអត់ស្គាល់អញ្ចឹងវាដាក់ unknown ហ្នឹងហើយអានេះគឺខ្ញុំតេស្តទៅលើសភៅមួយទៀតគឺ teddy bear ក៏វាអត់ស្គាល់ដែរគឺ unknown នៅពេលដាក់ស្គាល់វាដាក់ unknown ហើយរាប់មកវិញទាំងអស់នេះគឺគ្រាន់តែជា pre test ឬក៏ការ testing មួយដែលយើងចង់បង្ហាញថាវាពិតជាដំណើរការទៅលើរូបដែលយើងបាន import ទៅក៏ដូចជា real time detection ហើយអានេះគឺជាលទ្ធផលខ្លះៗដែលខ្ញុំបាន screenshot ពីវីដេអូរបស់យើងក៏ដូចជាពេលដែលខ្ញុំ testing កន្លងមកហ្នឹងសូមអរគុណដល់អ្នកគ្នាដែលបានទស្សនានៅវីដេអូនេះពីដើមដល់ចប់ហើយបើសិនជាខ្ញុំអាចធ្វើវាបានជា real product ខ្ញុំនឹងចេញវីដេអូបន្តទៀតអរគុណមុននឹងបញ្ចប់ខ្ញុំក៏ចង់ឆ្លើយអរគុណទៅកាន់លោកគ្រូ advisor របស់ខ្ញុំដែរដែលគាត់ជួយនៅក្នុងការធ្វើឲ្យ project នេះកើតមានឡើងវាអត់ជា project ធំទេប៉ុន្តែ I'm so grateful អរគុណច្រើនលោកគ្រូ and goodbye អ្នកនរគ្នា